ឋានសួគ៌នៅក្នុងពិភពរឿង Avatar ក៏មានវត្តមានពិតនៅលើពិភពលោកយើងដែរដែលតំបន់នោះល្បីខ្លាំងជាងគេនៅក្នុងប្រទេសចិនមានឈ្មោះថាចាងជើជាឆានសាក្នុងពេលឥឡូវនេះតំបន់អស់ទាំងនេះបានប្រែសម្រស់ខ្លួនឯងស្អាតមួយបែបផ្សេងទៀតដែលគ្របដណ្ដប់ទៅដោយទឹកកកនិងមានព្រិលធ្លាក់យ៉ាងស្រស់ស្អាតអ្វីដែលរឹតតែពិសេសសម្រាប់ទាំងអស់គ្នាគ្រាន់តែធ្វើការ share វីដេអូនេះម្នាក់មួយនិងទទួលបានតម្លៃយ៉ាងពិសេសគឺលក់ជូនត្រឹមតែ399ដុល្លារតែប៉ុណ្ណោះនៅក្នុងនោះបូករួមទាំងតម្លៃសំបុត្រយន្តហោះទៅវិញទៅមកគេងស្នាក់នៅសណ្ឋាគារលំដាប់ផ្កាយនិងអាហារហូបចុកទៅតាមកម្មវិធីដែលបានរៀបចំជូនហើយក៏ជូនអ្នកទាំងអស់គ្នាទៅជិះកន្ត្រកខ្សែកាបគយគន់ទេសភាពពីលើជ្រលងភ្នំដ៏ស្រស់ស្អាតប្រៀបដូចជាទាំងអស់គ្នាកំពុងតែនៅក្នុងឋានសួគ៌នៅក្នុងពិភពពិតអញ្ចឹងហោះកាត់ពពកទស្សនាទេសភាពយ៉ាងស្រស់ស្អាតនៅជ្រលងភ្នំតាសៀគូដែលមានសម្រស់យ៉ាងស្អាតដូចទៅក្នុងពិភពរឿង Avatar នេះឯងហើយតំបន់នេះពោរពេញទៅដោយជ្រលងភ្នំតូចធំហុំព័ទ្ធទៅដោយអាកាសធាតុត្រជាក់ធ្វើឲ្យទាំងអស់គ្នាទស្សនាយ៉ាងស្រស់ស្រាយផងដែររឹតតែពិសេសមួយទៀតទាំងអស់គ្នាទស្សនាទេសភាពដោយការដើរនៅលើស្ពានកញ្ចក់ដ៏អស្ចារ្យឡើងទៅលេងភ្នំធានមិនមានផ្ទៃទឹកកកហូរហែបូករួមទាំងព្រិលកំពុងតែធ្លាក់ចុះផងនោះជាជននៅតំបន់នោះឲ្យឈ្មោះម្យ៉ាងទៀតថាភ្នំជណ្ដើរឋានសួគ៌នៅក្នុងពេលឥឡូវនេះប្រសិនជាពុកម៉ែបងប្អូនទាំងគ្នាចាប់អារម្មណ៍ហើយចង់កក់តម្លៃពិសេសនេះchat មកកាន់ page ឬក៏ទំនាក់ទំនងលេខទូរស័ព្ទ Telegram ដែលយើងបានដាក់នៅខាងលើវីដេអូអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ។